ហ្នឹងប៉ិតបណ្ដាអត់បានហូបទេគឺដែលហូបហ្នឹងគឺដែលខ្ញុំហូបហ្នឹងសូកូឡាទេសូកូឡាដាក់នៅក្រោមមានដៃបរោះម្នាក់សាសនាមគ្រូតឿដែលបង្ហោះវីដេអូមិនសមរម្យនៅតាមបណ្ដាញសង្គមនាំឲ្យមានការរិះគន់ត្រូវបាននគរបាលខេត្តកណ្ដាលហើយមកសួរនាំធ្វើកិច្ចសន្យាអប់រំព័ត៌មាននេះអូបឋមដោយប្រើសីទឹកសណ្ដែកប្រើសណ្ដែកច្រើនជាងគេទឹកសណ្ដែកខាប់ជាងគេជម្រើសយកតែសណ្ដែកលេខ1បរិមម្នាក់ដែលគេស្គាល់រហស្សនាមគ្រូតឿតែតែងតែបង្ហោះវីដេអូមិនសមរម្យនៅតាមបណ្ដាញសង្គម Facebook នាំឲ្យមានការរិះគន់នោះត្រូវបានកម្លាំងនគរបាលស្រុកសាច់កណ្ដាលខេត្តកណ្ដាលហៅមកសួរនាំនិងធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពនៅព្រឹកថ្ងៃទី5ខែមេសាឆ្នាំ2022នេះស្នងការរដ្ឋាភិបាលនគរបាលខេត្តកណ្ដាលលោកឧត្តមស្នេហ៍តូឈឿនសុកចិត្តបានប្រាប់បណ្ដាញព័ត៌មានយើងឲ្យដឹងនៅមុននេះបន្តិចថាបន្ទាប់ពីមានការរិះគន់តាមបណ្ដាញសង្គម Facebook ចំពោះការបង្ហោះវីដេអូដែលបង្ហាញពីសកម្មភាពមិនសមរម្យនោះរបស់បុគ្គលម្នាក់នេះលោកបានបញ្ជាឲ្យកម្លាំងស្រាវជ្រាវនិងនាំខ្លួនមកធ្វើការសួរនាំតែម្ដងបើតាមលោកឧត្តមស្នេហ៍ស្នងការបានបញ្ជាក់ទៅថាសកម្មភាពរបស់បុគ្គលម្នាក់នេះអាចបណ្ដាលឲ្យប៉ះពាល់ដល់សន្តិភាពសាធារណៈនិងសន្តិសុខសង្គមជាពិសេសវីដេអូមួយដែលនាំឲ្យមានការរិះគន់ខ្លាំងគឺបុរសម្នាក់នេះនិងប៉ាពួកនាំគ្នាហូបអាចគោដែលជាសកម្មភាពមិនសមរម្យនិងប៉ះពាល់ដល់ឋានៈដឹកនាំរាជរដ្ឋាភិបាលដែលបង្ហាញថាហាក់ដូចប្រជាពលរដ្ឋគ្មានបាយហូបលោកឧត្តមស្នេហ៍តូឈឿនសុចិត្តបានបន្ថែមទៀតថាការហៅបុគ្គលនេះមកសួរនាំគឺចង់ឲ្យបុគ្គលម្នាក់បញ្ជាក់អំពីមូលហេតុនៃការបង្ហោះវីដេអូបែបនេះនៅតាមបណ្ដាញសង្គមបន្ទាប់ពីបានបញ្ចប់ការសួរនាំសមត្ថកិច្ចបានឲ្យគ្រូតឿនេះធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពនិងសុំទោសជាសាធារណៈចំពោះសកម្មភាពខុសឆ្គងរបស់រូបគេនិងប៉ពួកប៉ុន្មានអ្នកទៀតសូមជម្រាបថាបុគ្គលម្នាក់នេះដែលគេស្គាល់ឈ្មោះគ្រូតឿនិងមានគណនី Facebook គ្រូតឿនិងកូនសិស្សប៉ុន្មានអ្នកទៀតតែងតែបង្ហោះវីដេអូផ្លាយៗនៅតាមបណ្ដាញសង្គមហើយចុងក្រោយនេះបានបង្ហោះវីដេអូហូបអាចគោនាំឲ្យផ្ទុះការរិះគន់ជាបន្តបន្ទាប់ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.